ແລະបងប្អូនដែលតាមដានឯកទេសរបស់ខ្ញុំនៅថ្ងៃគឺសូមបញ្ជាក់ប្រាប់បងប្អូនថានេះផ្លូវចូលមានប្រជាពលរដ្ឋខ្មែរយើងជាច្រើនដែលបានមកចូលរួមនេះបាទមិនតិចទេបាទរាប់ប៉ុនចូល